កបាំងប្រជ្រយនាំសំណាង4កន្លែងនៅលើដើមទ្រូងស្ត្រីនិមិត្តរូបនៃទ្រព្យសម្បត្តិនិងមហាសំណាងនៅក្នុងវិទ្យាសាស្ត្រទាយជោគជតារាសីតាមរយៈរូបរាងកាយឬនរវិទ្យាដែលត្រូវបានគេជឿជាក់តាំងពីបុរាណកាលមកការពិនិត្យមើលប្រជ្រយគឺជាវិធីសាស្ត្រមួយយ៉ាងពិសេសដើម្បីទស្សន៍ទាយពីវាសនានាពេលអនាគតជាពិសេសសម្រាប់សុភាពនារីទាំងឡាយប្រសិនបើអ្នកមានប្រជ្រយដោះចំទីតាំងមាសទាំង4កន្លែងនៅលើដើមទ្រូងនោះមានន័យថាអ្នកកំពុងកាន់កាប់ធម៌ពលអរូបីដែលនាំមកនូវលាភសក្ការៈនិងភាពរុងរឿងមួយជីវិតមុននឹងបន្តទស្សនាសូមបងប្អូនជួយចុច like ចុច subscribe ដើម្បីទទួលបាននូវវីដេអូថ្មីនៅពេលដែល admin បានបង្ហោះតបន្តទស្សនាទី1ប្រជ្រយនៅលើសដន់ស្ត្រីដែលមានប្រជ្រយដោះនៅផ្នែកខាងលើនៃសដន់មិនថាខាងឆ្វេងឬខាងស្ដាំត្រូវបានគេចាត់ទុកថាជាមនុស្សដែលមានខ្សែជីវិតជាន់លើតាមក្បួនតម្រាទីតាំងនេះតំណាងឲ្យភាពមានបាននិងអំណាចតាក់ទាញជោគជ័យក្នុងអាជីពពួកគេច្រើនតែជាមនុស្សមានភាពឆ្លាតវៃពីកំណើតងាយនឹងទទួលបានតំណែងខ្ពស់ក្នុងការងារប្រសិនបើជួបឧបសគ្គតែងតែមានទេវតាជួយឬមានបរិះដែលមានបនស័ក្តិខ្ពស់មកជួយជ្រោមជ្រែងជានិច្ចទ្រព្យសម្បត្តិកាលណាអាយុកាន់តែច្រើនទ្រព្យសម្បត្តិកាន់តែហូរហៀរចូលដោយទឹកពួកគេភាគច្រើនកើតមកក្នុងគ្រួសារអភិជនឬត្រូវបានកំណត់ថាជាភរិយាអ្នកមានបុណ្យដែលរស់នៅលើគំនរប្រកាសទី2ប្រជ្រយនៅក្រោមសដន់នៅក្នុងក្បួននរវិទ្យាប្រជ្រយដែលដោះលាក់កំបាំងនៅផ្នែកខាងក្រោមសដន់ត្រូវបានគេប្រសិទ្ធនាមថាជាឃ្លាំងទ្រព្យសម្បត្តិសម្ងាត់នេះគឺជាទីតាំងដែលល្អបំផុតមួយសម្រាប់ស្ត្រីដែលចង់បានស្ថិរភាពហិរញ្ញវត្ថុសញ្ញានៃភាពស្ដុកស្ដំម្ចាស់ប្រជ្រយនេះជាមនុស្សពូកែចាត់ចែងលុយកាក់និងមានសំណាងក្នុងការវិនិយោគពួកគេមិនខ្វះខាតលុយចាយវាយនោះទេទោះបីជាស្ថិតក្នុងស្ថានភាពបែបណាក៏ដោយជីវិតអាពាហ៍ពិពាហ៍ក្រោយពេលរៀបការម្ចាស់ប្រជ្រយនេះនឹងក្លាយជាស្ត្រីមេផ្ទះនាំសំណាងដែលជួយជ្រោមជ្រែងស្វាមីឲ្យកាន់តែមានបាននិងកសាងគ្រួសារមួយដែលមានសុភមង្គលយ៉ាងត្រចះត្រចង់ទី3ប្រជ្រយត្រង់លង្វែកទ្រូងឬចង្អុលដោះនេះគឺជាទីតាំងប្រជ្រយដែលកម្រនិងមានឥទ្ធិពលបំផុតក្នុងការទាក់ទាញមនុស្សជុំវិញខ្លួនប្រជ្រយត្រង់ចង្អុលទ្រូងតំណាងឲ្យមហាស្នេហ៍និងមហាសំណាងភាពអំណត់និងមហិច្ឆតាស្ត្រីដែលមានប្រជ្រយត្រង់នេះភាគច្រើនជាមនុស្សដែលមានចិត្តរឹងប៉ឹងហ៊ានគិតហ៊ានធ្វើនិងមានភាពវៃឆ្លាតបំផុតក្នុងរឿងហិរញ្ញវត្ថុពួកគេមានសមត្ថភាពខ្ពស់ក្នុងការដោះស្រាយបញ្ហាស្មុគស្មាញលាភសំណាងពួកគេងាយនឹងទទួលបានជោគជ័យក្នុងមុខជំនួញធំមិនថាជីវិតជួបព្យុះភ្លៀងយ៉ាងណាពួកគេតែងតែងើបឈរឡើងវិញយ៉ាងឆាប់រហ័សនិងទទួលបានជោគជ័យខ្លាំងជាងមុនទី4ប្រជ្រយនៅលើដើមទ្រូងផ្នែកខាងលើប្រជ្រយដែលស្ថិតនៅតំបន់ជុំវិញដើមទ្រូងផ្នែកខាងលើចិត្តឆ្អឹងដងកបិតគឺជាសញ្ញានៃភាពថ្លៃថ្នូរម្ចាស់ប្រជ្រយនេះច្រើនតែជាមនុស្សដែលមានចរិតរាបសារតែងតែមានអំណាចក្នុងខ្លួនការគ្រប់គ្រងពីមនុស្សជុំវិញខ្លួនពួកគេមានមន្តស្នេហ៍ពិសេសដែលធ្វើឲ្យមនុស្សជុំវិញខ្លួនជាពិសេសមនុស្សដែលមានឋានៈខ្ពង់ខ្ពស់តែងតែមានចិត្តអាណិតស្រឡាញ់និងចង់ជួយជ្រោមជ្រែងគ្រប់ជំហានវាសនាពីកំណើតពួកគេត្រូវបានគេជឿថាកើតមកក្រោមផ្កាយសំណាងដែលមានវាសនាខ្ពង់ខ្ពស់តាំងពីតូចនៅថ្ងៃអនាគតពួកគេនឹងទទួលបានកិត្តិយសឈ្មោះបោះសម្លេងនិងការរស់នៅប្រកបដោយផាសុកភាពបំផុតសេចក្តីសន្និដ្ឋានជារួមមកស្ត្រីដែលមានប្រជ្រយទាំង4កន្លែងនេះត្រូវបានគេចាត់ទុកថាជាបុគ្គលដែលមានបុណ្យវាសនាខ្ពស់ទោះជាយ៉ាងណាក៏ដោយក្រៅពីជំនឿលើប្រជ្រយនាំសំណាងក៏អាស្រ័យលើការខិតខំប្រឹងប្រែងការប្រើប្រាស់ចំណេះដឹងនិងការកសាងអំពើល្អក៏ជាកត្តាសំខាន់មិនអាចខ្វះបានដើម្បីរុញច្រានជីវិតឲ្យទៅដល់កំពូលនៃសុភមង្គលនិងភាពស្ដុកស្ដំបន្ទាប់ពីទស្សនាវីដេអូនេះចប់តើអ្នកទាំងអស់គ្នាមានប្រជ្រយចំទីតាំងណាមួយក្នុងចំណោមប្រជ្រយទាំង4នេះដែរឬទេប្រសិនបើអ្នកចង់ឲ្យ admin បកស្រាយពីអត្ថន័យប្រជ្រយនៅទីតាំងផ្សេងទៀតដូចជានៅលើផ្ទៃមុខឬលើខ្នងសូមប្រាប់ admin នៅខាងក្រោមវីដេអូដើម្បីឲ្យ admin បានដឹងពីចម្លើយរបស់បងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូបន្ទាប់ទៀត